គណៈខ្ញុំបានសូមនមស្ការចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពដ៏ពង់ខ្ពស់ហើយសូមក្រាបថ្វាយបង្គំគុណចាស់ដែលគង់ជាអធិបតីនៅក្នុងសាលាស្ទេបដ្ឋានក្រុងបោយប៉ែតនៅក្នុងវេលាគ្រានេះដោយសេចក្តីគោរពកោតក្រែងនិងសូមគោរពអ្នកគ្រូទាំងពីររូបព្រមទាំងអូនគ្រូវណ្ណរាទៀតហ្នឹងសេចក្តីគោរពជ្រះថ្លាហើយសូមគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់ទៀតដែលបានជើញចូលរួមជួបជុំគ្នានៅក្នុងថ្ងៃនេះដែលយើងបានសម្រាកអស់រយៈពេលប្រហែលជា1ខែព្រោះត្រូវទាំងខ្ញុំកណ្ណាខ្ញុំបាទហើយអ្នកគ្រូចន្ទថានិងអ្នកគ្រូមិនព្រមទាំងញាតិធម៌មួយចំនួនទៅនមស្ការថ្វាយបង្គំនៅពុទ្ធស្ថាននៃប្រទេសឥណ្ឌាទាំងហើយសូមគោរពបងឧបាសកតាំងសុកលៀងទាំងបានជើញមកចូលរួមនៅក្នុងវេលាគ្រានេះផងដែរនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយជាដំបូងហ្នឹងក៏ជំរាបជាដំណឹងនឹងប្រកេនជាដំណឹងដើម្បីអនុមោទនាក្នុងដំណើរទៅនមស្ការចំពោះពុទ្ធស្ថានដែលជាសង្វេជនិយដ្ឋានទាំង4កន្លែងទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាកុលបុត្រដែលមានសទ្ធានឹករលឹកឃើញស្ថានធំទាំង4កន្លែងនេះហើយក៏មកនមស្ការថ្វាយបង្គំគោរពបូជាដោយសេចក្តីជ្រះថ្លានោះនឹងមិនទៅកាន់អបាយភូមិឡើយទៀតចឹងទៅធ្វើឲ្យញាតិញោមពុទ្ធបរិស័ទដែលបានទៅដល់នមស្ការថ្វាយបង្គំដោយសេចក្តីជ្រះថ្លាដោយសេចក្តីត្រេកអរហ្នឹងក៏នឹករលឹកឃើញដល់បុណ្យនោះរឿយទៀតក្នុងស្ថានទីដែលព្រះអង្គប្រសូតនៅឧទ្យានលំពិនីហើយស្ថានទីដែលព្រះអង្គត្រាស់ដឹងនៅពុទ្ធគយាព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហើយនឹងស្ថានទីដែលព្រះអង្គទ្រង់សម្ដែងនៅព្រះធម្មចក្រកបវត្តនសូត្រទាំងយើងហៅថាព្រៃអេសិបតនមគតិយវ័នក្នុងការដែលព្រះអង្គទ្រង់ប្រោះបញ្ញវគិនោះនិងស្ថានទី4គឺនៅកុសិនារាជាស្ថានទីដែលព្រះដែលមានវិភាកព្រះអង្គរំលត់ខណ្ឌបរិនិព្វានទៀតចឹងនៅក្នុងស្ថានទីដែលពុទ្ធបរិស័ទបាននិមន្តនិងអញ្ជើញទៅដល់នេះនឹងធ្វើឲ្យមាននៅសេចក្តីជ្រះថ្លាកើតនៅបៃតិបាមោជៈនឹងដល់ក្រៃលែងទៀតដែលសេចក្តីជ្រះថ្លានោះគឺយើងមិនតាន់បានទៅដល់យើងគិតមិនយល់ទេយើងគិតមិនយល់ថាតើកើតសេចក្តីជ្រះថ្លាយ៉ាងណាយើងគិតមិនយល់ទេទៀតដល់ទៅពេលយើងទៅដល់បានឃើញកើតសេចក្តីជ្រះថ្លាខ្លួនឯងមិនដឹងថាតើសេចក្តីជ្រះថ្លានោះវាប្លែកប៉ុណ្ណាចឹងទេណានឹងគ្រាន់តែនឹកឃើញនៅការថ្វាយបង្គំដោយបញ្ចង្គៈបដិស្ថានដោយការគោរពដោយបដិបត្តិបូជានិងគ្រប់ស្ថានទីកន្លែងទាំងអស់ហើយនៅវត្តចេតពុនហ្នឹងក៏បានបូជានៅប្រតិបណាទេណាបូជាប្រតិបហ្នឹងគឺ 22,000 ប្រតិបណាទេណានឹងទាំងអស់គ្នាត្រេកអររីករាយនមស្ការថ្វាយបង្គំគ្រប់ប្រការទៀតនឹងហើយក្នុងដំណើរធម្មយាត្រានោះក៏បានជោគជ័យណាទេណាបីបិទតែមានញាតិញោមពុទ្ធបរិស័ទខ្លះដួលបាក់ដៃបាក់អីក៏ដោយក៏ប៉ុន្តែក៏មិនមានអ្នកទទួលនៅមរណៈភាពអីក៏អត់ដែរទាំងនឹងអញ្ចឹងឃើញថាសម្រាប់ដោយបុណ្យកុសលច្រើនហើយទីបញ្ចប់នៃ
ដំណើរធម្មយាត្រាក្នុងការបូជាគ្រប់កន្លែងទាំងអស់ណាដោយខ្ញុំកណាខ្ញុំបាទរួមដំណើរជាមួយលោកគ្រូអគ្គបណ្ឌិតនិងក្នុងការសម្ដែងព្រះធម៌នៅក្នុងទីកន្លែងនោះក៏បូជាព្រះធម៌គ្រប់បែបយ៉ាងទាំងអស់អញ្ចឹងសូមលើកបុណ្យកុសលនេះប្រគេនគុណចាស់និងហើយនឹងជូនអូនគ្រូវណ្ណរាញាតិញោមពុទ្ធបរិស័ទទាំងអស់ទេណាសូមត្រេកអរអនុមោទនាថាដូចណាបានទៅដល់ដោយព្រះអង្គឯងដោយខ្លួនឯងណាទេណាសូមអនុមោទនានិងសូមនៅបនិស្ស័យនៃសេចក្តីត្រេកអរអនុមោទនានេះណាបានជាបច្ច័យដ៏មានកម្លាំងឲ្យញាតិញោមពុទ្ធបរិស័ទនឹងបានទៅនមស្ការគ្រប់ព្រះអង្គគ្រប់គ្នាណាទៀតណានឹងសូមអនុមោទនាហើយខ្ញុំកណាក៏ឮដំណឹងល្អដែរឮថាប្រហែលជាឆ្នាំក្រោយអីហ្នឹងមានយន្តហោះពីស្រុកខ្មែរទៅឥណ្ឌាតែម្ដងទៀតហើយតម្លៃប្រហែលជា$300ទេណាអាហ្នឹងណានឹងញាតិញោមមុខតបានទៅហើយណាហ្នឹងហើយគម្រោងហ្នឹងមានយូរហើយប៉ុន្តែបើចរចាគ្នាអត់តន់ត្រូវអញ្ចឹងបើសិនជាឥណ្ឌាគេដាក់ហោះ direct ចេញពីខ្មែរទៅឥណ្ឌាតែម្ដងតម្លៃ$300-400អីប៉ុណ្ណឹងយើងអាចទៅបានហើយណែយើងចោះទៅគឺចោះទៅពុទ្ធគយាតែម្ដងហើយពីទីលានយន្តហោះមកដល់ពុទ្ធគយាហ្នឹងតែ8គីឡូឯងណាហ្នឹងមានឡានតាក់ស៊ីគេណាជូនយើងមកកន្លែងពុទ្ធគយាហ្នឹងហើយញាតិញោមអាចស្នាក់នៅនឹងត្រឹមតែមួយអាទិត្យអីក៏បានដែរយើងអត់មានទៅកន្លែងផ្សេងណាបានតែមួយកន្លែងហ្នឹងហើយនឹងកន្លែងណាដែលព្រះអង្គណាក្នុងរយៈពេលនៅគង់នៅក្នុងពោធិមណ្ឌល49ថ្ងៃហ្នឹងគឺយើងអាចនមស្ការបានគ្រប់កន្លែងទាំងនឹងជាបច្ចេកដីទេណាទាំង7កន្លែងហ្នឹងអញ្ចឹងបើញាតិញោមមានឱកាសណាបុណ្យយើងមានមុខតាយើងអាចបានទៅគ្រប់គ្នាទៀតនៅនឹងពុទ្ធគយាហ្នឹងគឺជាកន្លែងមួយដែលកើតនៅសេចក្តីជ្រះថ្លាសម្បើមណាស់ក្នុងការដែលប្រព្រឹត្តទៅគោរពបូជានមស្ការកន្លែងព្រះអង្គត្រាស់ដឹងហើយយើងនឹកសម័យទៅថាកន្លែងហ្នឹងហើយមានមកច្បាំងជាមួយព្រះអង្គហ្នឹងហើយព្រះអង្គឈ្នះមេដោយប្រការណាក៏ញាតិញោមនឹងមកព្រឹត្តទៅដោយសេចក្តីជ្រះថ្លាដោយព្រះអង្គឯងដោយខ្លួនឯងទៀតហ្នឹងហើយបើយើងទៅយូរថ្ងៃវាអស់សហយច្រើនអញ្ចឹងណាយើងមិនសូវសម្បូរលុយអីហ្នឹងវាពិបាកដែរទៀតហើយបើយើងទៅរយៈពេលតិចឡើងយន្តហោះពេលនេះចុះនៅពុទ្ធគយាយើងសម្រាប់នៅតែមួយទឹកអីប៉ុណ្ណឹងអាចត្រឡប់មកវិញបានហើយលមមប្រព្រឹត្តទៅបានណាហ្នឹងមិននឿយហត់មិនលំបាកអីពេកទៀតហើយថវិកាក៏លមមអាចប្រព្រឹត្តទៅបានអញ្ចឹងយើងរងចាំមើលពេលវេលាហ្នឹងទៅនឹងវាបុណ្យមានប្រកបជាបានណាបើកុំតន់ស្លាប់ណានឹងចាំនមស្ការថ្វាយបង្គំនៅពុទ្ធស្ថានហើយសិនណាចាំទៅណាទៅណាហើយបើយើងចុះនៅពុទ្ធគយាហ្នឹងយើងទៅនមស្ការកន្លែងដែលព្រះអង្គនៅនគររាជក្រឹសណារាជក្រឹសគឺមានពុទ្ធប្រវត្តិសម្បើមតែ80គីឡូទេណាពីពុទ្ធគយាទៅរាជក្រឹសណាហ្នឹងគឺតែ80គីឡូទេយើងអាចទៅហើយវិលមកវិញតន់មកសម្រាប់នៅពុទ្ធគយាតន់ណាទៀតណានឹងអញ្ចឹងសូមឲ្យបុណ្យកុសលនេះណាជាបច្ច័យដ៏មានកម្លាំងសម្រាប់ញាតិញោមពុទ្ធបរិស័ទទៀតណានឹងឲ្យបានទៅនមស្ការថ្វាយបង្គំចំពោះបរតនត្រ័យជាពិសេសនោះគឺតាក់ទងជាមួយនឹងសេចក្តីជ្រះថ្លាដែលញាតិញោមពុទ្ធបរិស័ទសន្សំរាល់ថ្ងៃនឹងហើយនេះទៀតណានឹងមានសភាពនៃចិត្តនឹករលឹក
ដល់គុណព្រះរតនត្រ័យពុទ្ធពធព្រះសង្ឃនឹងហើយអធិដ្ឋានដោយបុណ្យកុសលនេះឲ្យខ្ញុំបកណាខ្ញុំព្រះអង្គនឹងគិតថាបាននមស្ការផ្ទាល់កន្លែងដែលព្រះអង្គបានត្រាស់ដឹងឬក៏ព្រះអង្គប្រសូតព្រះអង្គសម្ដែងធម្មចក្រឬក៏ព្រះអង្គបរិនិព្វាននឹងអធិដ្ឋានរឿយដោយសេចក្តីជ្រះថ្លាអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបុណ្យកុសលដែលសម្រេចនៅក្នុងបុគ្គលណាហើយនោះបុគ្គលនោះប្រាថ្នាអីក៏បានដែរកុំថាឡើយត្រឹមតែនមស្ការថ្វាយបង្គំពុទ្ធស្ថានសូម្បីតែការប្រាថ្នាឲ្យបានសម្រេចជាពុទ្ធជាព្រះបច្ចេកពុទ្ធហើយនឹងអកសាវៈហ្នឹងក៏អាចសម្រេចបានសូម្បីតែព្រះនិព្វានទៀតណានឹងដូច្នេះការសន្សំបុណ្យជារៀងរាល់ថ្ងៃដែលញាតិញោមពុទ្ធបរិស័ទនឹងបានធ្វើនឹងហើយណាក្រណយើងពោលដោយសន្មតណាយើងថាញាតិញោមពុទ្ធបរិស័ទនឹងជាអ្នកបំពេញបុណ្យក៏ប៉ុន្តែដោយបរមត្តនោះគឺកុសលធម៌កើតឡើងដោយសេចក្តីជ្រះថ្លាប៉ុណ្ណោះគឺអត់មានបុគ្គលណាឬក៏សត្វណាទេវតាណាអីជាអ្នកបំពេញបុណ្យអីគឺអត់ទេគឺកុសលធម៌កើតឡើងអាហ្នឹងរហូតប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងបានដឹងនៅកុសលធម៌ដែលកើតឡើងមិនមែនជាយើងនឹងទេហើយសូម្បីសម័យណាដែលអកុសលធម៌ត្រូវកើតឡើងក៏ជាទីតាំងដែលក៏បីសិក្សារលឹកសិក្សានៅក្នុងចិត្តដែលជាអកុសលហ្នឹងឬក៏ថាចិត្តជាកុសលដែលត្រូវកើតឡើងដោយសេចក្តីជ្រះថ្លានឹងសិក្សាឲ្យបានក្នុងសភាពនៃធម៌ដែលកើតឡើងទាំងជាសភាវៈមួយលក្ខណៈនឹងសំបីសភាពនៃធម៌នោះជាអ្វីក៏ដោយនឹងសំបីជាកុសលធម៌ក៏ដោយអកុសលធម៌ក៏ដោយអព្យាកតធម៌ក៏ដោយគឺជាអារម្មណ៍នៃការសិក្សាដើម្បីចេញទៅកាន់សន្តិបត្តិគឺព្រះនិព្វានណាទៀតហ្នឹងដូច្នោះគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងអាចនឹងនឹកឃើញដល់ការចេញចាកអំពីឧបាទានខណ្ឌនឹកឃើញការចេញចាកអំពីឧបាទានខណ្ឌនឹងដោយការសម្គាល់ឃើញថាខ្លួនអ្នកចេញនឹងខ្លួនអ្នកចេញពីឧបាទានខណ្ឌនៅត្រង់មានសភាពនៃចិត្តកើតឡើងដែលមានការសម្គាល់ថាខ្លួនអ្នកចេញអំពីឧបាទានខណ្ឌក៏នៅតែជាផ្លូវវាងទៀតនឹងពីព្រោះมันបានដាច់ស្រេចក្នុងធម៌ដែលមិនមែនជាខ្លួននឹងมันបានសិក្សាក្នុងធម៌ដែលជាអនត្តាទៀតនៅក្នុងសភាពនៃធម៌ដែលកើតឡើងមិនទៀងជាទុក្ខជាអនត្តាការមិនប្រកបដោយលក្ខណៈនៃការសិក្សាសង្កេតយ៉ាងនេះហើយចិត្តកើតឡើងនៅតែនឹកឃើញថាចង់ឲ្យខ្លួនឯងនឹងបានសម្រេចនៅព្រះនិព្វានឬក៏ចង់ឲ្យខ្លួនឯងហ្នឹងគឺបានរួចអំពីខណ្ឌបានដល់នៅខន្ធវិមុតតិគឺការរួចផុតចាកខណ្ឌនេះគឺសភាពនៃបបញ្ចធម៌នឹងដែលមិនតាន់បានកំណត់ដឹងដោយវិបស្សនានៅមានយ៉ាងនេះការនឹកឃើញដើម្បីឲ្យខ្លួនឯងរួចផុតពីអ្វីបានអ្វីនោះនឹងអាហ្នឹងក៏ព្រោះតែមិនតាន់បានដឹងធัวដែលមិនមែនជាខ្លួនទៀតអាហ្នឹងហើយត្រង់ហ្នឹងវាប្រព្រឹត្តទៅជាផ្លូវវាងនឹងវាប្រព្រឹត្តទៅជាបបញ្ចធัวដែលជាគ្រឿងធ្វើឲ្យយឺតយូរគឺតណ្ហានិងទិដ្ឋិនឹងតែជាប្រកដី
អ្វីដែលមានបច្ច័យតាក់តែងឲ្យកើតឡើងជាធัวមិនមែនយើងទេអ្វីខ្លះដែលបច្ច័យតាក់តែងឲ្យកើតឡើងនឹងគឺរូបចាប់តាំងពីចុងសក់ដល់បាតជើងនឹងហើយនឹងជារូបណាដោយអត្ថាបែកធ្លាយនឹងហើយរូបហ្នឹងគឺជារូបធាតុដោយអត្ថាទ្រទ្រង់ទុកនៅលក្ខណៈរបស់ខ្លួនដែលមិនមែនជាសត្វអាហ្នឹងមកសិក្សាសង្កេតសេចក្តីពិតក្នុងលក្ខណៈនៃរូបដែលកើតឡើងទៀតនឹងជាការកម្រើកដោយខ្យល់ដង្ហើមនឹងឬក៏ថាជាលក្ខណៈក្តៅដែលជាតេជោធាតុមាននៅក្នុងកាយនឹងឬក៏ជាលក្ខណៈរឹងដែលជាបតវ័យធាតុឬក៏ជាលក្ខណៈសើមជ្រួតជ្រាបដែលជាអបោធាតុដែលមកប្រជុំបានជាកាយហ្នឹងគឺជាធាតុមិនមែនជាយើងនិងអ្នកដតីការដឹងធាតុនេះឯងជាដំណើរទៅកាន់និព្វានទៀតការដឹងរូបទៅតាមសេចក្តីពិតហ្នឹងនឹងជារូបធាតុហ្នឹងជារូបធម៌ហ្នឹងឯងនឹងអត់អាចដើម្បីនាំរូបនេះទៅកាន់និព្វានបានទេពីព្រោះរូបនេះជារូបខណ្ឌទេនឹងរូបហ្នឹងគឺជារូបខណ្ឌមិនមែនជាយើងនិងអ្នកដតីដែលត្រូវរក្សាដោយគ្រឿងរក្សាច្រើនប្រការនឹងដោយបាយទឹកនំចំណីនឹងដោយអរិយាបថនឹងដោយរដូវក្តៅត្រជាក់ដែលត្រូវរក្សារូបហ្នឹងសួរថាមិនបានត្រូវអញ្ចឹងថារូបនេះកើតឡើងមកជាភារៈធ្ងន់យ៉ាងនេះឯងហើយក្នុងការរក្សារូបនឹងទៅទៀតក៏មិនមែនអ្នកណាជាអ្នករក្សារូបដែរណាសុភាពនៃរូបនេះតម្រូវឲ្យយ៉ាងហ្នឹងទៀតណាតម្រូវឲ្យរក្សាដោយការផ្លាស់ប្ដូរអរិយាបថណាតម្រូវឲ្យរក្សាដោយការប្រើប្រាស់នៅបច្ច័យ4ណាតម្រូវឲ្យរក្សាដោយការណាប្រើប្រាស់នៅរដូវទៀតអាហ្នឹងដែលអស់កាលដ៏យូរណាស់មកហើយនឹងសត្វលោកអត់បានដឹងថារូបហ្នឹងគ្រាន់តែជាធាតុជាខន្ធភារៈនឹងសម្គាល់ថាជាយើងសម្គាល់ថាជាអ្នកដតីអាហ្នឹងអញ្ចឹងទៅវាជាប់ដោយសេចក្តីសម្គាល់ថាខ្លួនណាខ្លួនជារូបឬក៏រូបនឹងជាខ្លួននឹងអញ្ចឹងគឺត្រូវការឲ្យខ្លួនឯងនឹងបានដល់នៅខន្ធវិមុតតិក៏គឺជាការត្រូវការរូបឲ្យដល់នៅខន្ធវិមុតនឹងឯងទៅបើរូបនឹងជាខន្ធទៅហើយតើរូបនឹងបានសម្រេចនៅខន្ធវិមុតដូចម្ដេចទៅរូបមិនជារូបខន្ធមិនអញ្ចឹងទេណានឹងមហាភូតរូបហើយនឹងឧបាទាយរូបគឺជារូបខន្ធបើរូបនឹងជាខន្ធទៅហើយតើនឹងឲ្យរូបនឹងសម្រេចនៅខន្ធវិមុតដូចម្ដេចទៅនឹងបើខ្លួនឯងជាខណ្ឌទៅហើយទៀតនឹងដូច្នេះអាការមកសិក្សាដឹងសេចក្តីពិតនៃរូបយ៉ាងនេះនឹងញាតិញោមពុទ្ធបរិស័ទណាសម្រេចនៅបញ្ញាកំណត់ដឹងសេចក្តីពិតនៃរូបដែលមិនទៀងជាទុក្ខហើយមិនមែនជាយើងហ្នឹងសេចក្តីប្រកាន់ថារូបជាយើងក៏ត្រូវរលត់ទៅនឹងក៏ត្រូវរំលត់ទៅដោយបញ្ញាដឹងរូបទៅតាមសេចក្តីពិតនេះឯងទៀតនឹងជារូបកំរើកក៏ដោយអាហារបាយទឹកនំចំណីដែលបរិភោគចូលទៅនឹងមានសត្វណាជាអ្នកបរិភោគក្រៅតែពីការប្រព្រឹត្តទៅដើម្បីឧបត្ថម្ភរូបហ្នឹងអត់មានទៅចិញ្ចឹមសត្វណាទេបាយទឹកនំចំណីទាំងអស់ហ្នឹងអត់មានទៅរក្សាសត្វណាទេគឺមករក្សារូបកាយនេះឯងហ្នឹងហើយទោះបីជារក្សាប៉ុណ្ណាក៏ដោយក៏រូបហ្នឹងអត់អាចទៀងបានដែរទៀតណាមានតែការចាស់ជរាក្រំគ្រាវិនិច្ឆ័យប្រត់ប្រាស់ទៅទាំងអស់ដូច្នេះការដឹងរូបនឹងទៅតាមសេចក្តីពិតញាតិញោមពុទ្ធបរិស័ទក៏អស់នៅសេចក្តីកង្វល់ចង់ឲ្យរូបនឹងឈប់ចាស់ណាមិនចាំបាច់ចង់ឲ្យរូបនឹងកុំចាស់ឬក៏ចង់ឲ្យរូបនឹងឈប់ចាស់ណា
ការដែលត្រូវមកកង្វល់ចង់កុំឲ្យរូបនឹងឈឺកុំឲ្យរូបនឹងស្លាប់ក៏អស់នៅសេចក្តីកង្វល់នឹងពីព្រោះរូបនេះវាអត់មែនជាយើងទេនឹងជាការប្រជុំនៃដីទឹកភ្លើងខ្យល់ទេណាមានយ៉ាងពិតប្រាកដណាចាប់តាំងពីចុងសក់រហូតដល់បាតជើងដែលមានការនឹករលឹកជារំពេទេណាជាប្រចាំថាយើងថាខ្លួនយើងអានឹងសកាយទិដ្ឋិណាព្រោះតែវិបស្សនាព្រោះតែបញ្ញាមិនតាន់បានសិក្សាមិនតាន់បានអប់រំមកក៏សម្គាល់ថាយើងចឹងទៅទៀតហ្នឹងរហូតដល់តែភ្លេចស្មារតីមែនតែនទៅភ័យដំបើមណាភ័យខ្លាចទៅដល់ឥណ្ឌាហើយអត់បានមកផ្ទះវិញទៀតណាហ្នឹងភ្លេចខ្លួនឆឹងចឹងទៅណានឹងភ័យជាមួយនឹងរូបហ្នឹងនឹងរូបហ្នឹងភ័យណាទៅខ្លាចវង្វេងនៅឌីអីហ្នឹងរោផ្លូវមកផ្ទះអត់ឃើញខ្លាចគេឡើងយន្តហោះចោលអីអញ្ចឹងទៅទៀតញាតិញោមដែលឃើញអ្នកស្លាប់ត្រឡប់មកផ្ទះម្ដងណាដែរហ្នឹងហើយអ្នកស្លាប់មានដែលបានមកផ្ទះវិញកាលទេមិនអញ្ចឹងទេណាហ្នឹងហើយអីដែលមិនតាន់ស្លាប់ប្រកាន់ថារូបជាខ្លួនហ្នឹងនឹងក្នុងដំណើរផ្លូវខ្លាចតែវង្វេងអត់បានមកផ្ទះទេណាខ្លាចវង្វេងណាភ័យណាស់តក់ស្លុតណាស់ខ្លាចអត់បានត្រឡប់មកផ្ទះវិញធ្វើបុណ្យទៀតហ្នឹងប៉ុន្តែញាតិញោមពុទ្ធបរិស័ទត្រូវបានដឹងថាអ្នកស្លាប់មិនដែលបានមកផ្ទះម្ដងណាទេអ្នកដែលស្លាប់ហើយណាហ្នឹងហើយយើងមិនតាន់ស្លាប់ឯណាប៉ុន្តែណាភ្លេចស្មារតីទាំងអស់ភ័យខ្លាចអត់បានមកផ្ទះវិញនឹងភ័យខ្លាចអត់បានមកជួបមេដាបៃតាភរិយាកូនចៅអីទេនឹងយើងភ័យកន្លែងហ្នឹងយើងភ្លេចជាបានគិតថាអ្នកដែលស្លាប់ហើយមិនដែលបានត្រឡប់មកផ្ទះវិញទេហ្នឹងដូច្នេះរឿងនេះគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទសិក្សាមើលរឿងសុភាពនៃចិត្តដែលនៅណែបណិតជាមួយរូបថាជាខ្លួននឹងប៉ុណ្ណានៅក្នុងដំណើរផ្លូវណាដែលយើងណាទៅទីណាក៏ដោយទៅនមស្ការថ្វាយបង្គំចំពោះបរតនត្រ័យក៏ដោយទៅនឹងដូច្នេះអាការដែលមិនសិក្សានៅក្នុងរូបនេះឯងទៅនឹងឲ្យបានដឹងរូបទៅតាមសេចក្តីពិតដែលមិនមែនជាយើងហ្នឹងអាការមិនសិក្សាដើម្បីឲ្យដឹងរូបទៅតាមសេចក្តីពិតនេះឯងទៅមានយើងមានអ្នកដទៃទៀតនឹងស្មារតីក៏បាត់អស់ទៀតណាស្មារតីបាត់អស់រលីងចឹងទៅណានៅតែយើងនៅតែអ្នកដទៃចឹងទៅសេចក្តីភ័យតក់ស្លុតវាមានអាស្រ័យនៅក្នុងរូបនឹងឯងទៀតណាវាកើតឡើងនៅក្នុងរូបនឹងតែដល់តែយើងសិក្សារឿយកំណត់ដឹងរឿយនៅរូបនេះហើយញាតិញោមពុទ្ធបរិស័ទអត់អាចទៅកាន់និព្វានណាទាំងការសម្គាល់ថារូបជាខ្លួនហ្នឹងគឺអត់អាចទៅបានទេណាមិនមែននឹកឃើញថាអូឥឡូវយើងអត់ចាំបាច់សិក្សាកំណត់ដឹងរូបណាកំណត់ដឹងចិត្តហ្នឹងនឹងត្រឹមតែជារូបធម៌និងនាមធម៌មិនមែនយើងហើយទៅគិតទៅកម្មនិព្វានដោយបដិបទាណាបដិបទានោះអត់ដែលមានឡើយដូច្នេះដំណើរទៅកាន់ព្រះនិព្វានគឺការដឹងរូបហ្នឹងជាដំណើរទៅកាន់ព្រះនិព្វានបញ្ញាហ្នឹងគឺជាមគ្គណាគឺជាផ្លូវញាតិញោមពុទ្ធបរិស័ទសិក្សាបានទេតើទេចក្ខុប្រសាទក៏ជារូបនឹងអាស្រ័យនឹងមហាភូតរូបសោតប្រសាទក៏ជារូបជាឧបាទាយរូបអាស្រ័យនឹងមហាភូតរូបខៀនប្រសាទជីវហាប្រសាទកាយប្រសាទក៏ជាឧបាទាយរូបអាស្រ័យនឹងមហាភូតរូបនឹងសិក្សាបានទេតើរាល់ថ្ងៃសភាពថ្លាមានជាសត្វអីទៅនឹងជាយើងនឹងជាអ្នកដតីដូចម្ដេចទៅមហាភូតរូបជាទីអាស្រ័យនៃឧបាទាយរូបហើយក៏ជាគុហានៃនាមធម៌នឹងមហាភូតរូប4នេះគឺជាគុហារបស់ចិត្តទេតានឹងចិត្តកើតឡើងហើយរលត់ទៅដឹងអារម្មណ៍អាស្រ័យរូបនេះឯង
ការកំណត់សិក្សាដឹងនៅរូបនេះឯងបញ្ញាស្គាល់ច្បាស់ណាជាប្រកដីគ្រប់អេរិយាបថទាំង4ដោយរូបកម្រើកក៏ដោយនៅរូបរឹងក៏ដោយរូបក្តៅក៏ដោយទាំងការដឹងរូបទៅតាមសេចក្តីពិតសិក្សារឿយស្មារតីរលឹករឿយទាំងណារលឹករឿយនៅក្នុងរូបកាយនេះណារលឹករឿយនៅក្នុងវិញ្ញាណដែលដឹងអារម្មណ៍នេះរលឹករឿយនៅក្នុងវេទនាដែលសោយនៅអារម្មណ៍នេះគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទណាតើយើងជានរណាទៀតយើងជារូបឬណាហើយយើងនឹងជាវេទនាជាតួសេចក្តីសុខនឹងឬជាទុក្ខនឹងឬជាអទុក្ខមសុខនឹងឬណាយើងជាធัวទាំងអស់នឹងឬក៏ថាធัวទាំងអស់នឹងជាខ្លួនយើងឬណាដោយសេចក្តីពិតជាប្រកដីគ្រប់អេរិយាបថទាំង4មានធัวហ្នឹងដោយបរមត្តណាគឺមានធัวទាំងអស់ហ្នឹងគឺរូបចិត្តនិងហើយចេតសិកតែដែលអត់គឺអត់យើងទេដែលនិយាយបានក៏អាស្រ័យចិត្តជាសមុទ្ឋានដែលដើរបានដែលឈរបានដែលអង្គុយបានក៏អាស្រ័យដោយសារមានចិត្តជាសមុទ្ឋានសន្តានណាដែលនៅមិនតាន់ល្អនៅសៅហ្មងព្រោះសម្បូរទៅដោយកិលេសហើយដែលកិលេសសម្បូរពីព្រោះគុណធម៌មិនតាន់ចម្រើនទេណាដែលកិលេសវានៅផុសផុលកើតឡើងនៅក្នុងអត្តភាពណាកើតឡើងនៅក្នុងរូបកាយណានឹងដែលកិលេសនឹងវានៅសម្បូរពីព្រោះគុណធម៌មិនតាន់ចម្រើនអញ្ចឹងសម្បូរទៅដោយកិលេសហើយណាធ្វើអីក៏កើតអត្តនីទានកាមេសុមិច្ឆាចារៈអីក៏កើតទៅណាធ្វើកើតបានតែទាំងអស់អាហ្នឹងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទសម្លឹងឲ្យធ្លុះរូបហ្នឹងទៅឃើញកិលេសហើយណាសម្លឹងឲ្យធ្លាយចក្ខុវិញ្ញាណរបស់អ្នកដទៃទៅមានអ្នកដទៃឯណាមើលយើងក្រៅពីចក្ខុវិញ្ញាណកើតឡើងធ្វើទស្សនកិច្ចមានអ្នកណាស្ដាប់យើងក្រៅពីសោតវិញ្ញាណកើតឡើងធ្វើសវនកិច្ចណាមានអ្នកណាធំក្លិនក្រៅពីឃានវិញ្ញាណមានអ្នកណាដឹងរសក្រៅពីជីវៈវិញ្ញាណមានអ្នកណាដឹងផោតពៈក្តៅតិចទន់រឹងតឹងកម្រើកញ័រក្រៅទៅពីកាយវិញ្ញាណអត់មានអ្នកណាដឹងក្រៅទៅពីវិញ្ញាណទាំងអស់ហ្នឹងទេមានអ្នកណាគិតមិនល្អមានអ្នកណាធ្វើមិនល្អក្រៅពីកិលេសដែលកើតឡើងនៅក្នុងមโนទ្វារដូច្នោះឧបាសកឧបាសិកាបុរសស្ត្រីនៅទីណាក្នុងលោភៈទោសៈមោហៈដែលកើតឡើងទេអាហ្នឹងឧបមាថាយើងដឹងថាអ្នកដតីមិនល្អជាមួយយើងអ្នកដតីមិនល្អជាមួយយើងវាមានអ្នកដតីមិនល្អជាមួយយើងឬកិលេសកើតឡើងអាស្រ័យរូបកាយហ្នឹងកិលេសកើតឡើងអាស្រ័យរូបកាយហ្នឹងក៏ប៉ុន្តែភ្លេចខ្លួនកិលេសឬក៏គេហើយហ្នឹងភ្លេចខ្លួនគេមិនអញ្ចឹងទេណាគឺអ្នកដតីពិតណាហើយភ្លេចខ្លួនយើងពិតហ្នឹងដូច្នោះហើយញាតិញោមពុទ្ធបរិស័ទកាលណាបើដឹងសេចក្តីពិតក្នុងលោកនេះហើយតើការទ្រាំនឹងពាក្យល្មើសមិនជាការសមគួរទេឬមិនអញ្ចឹងទេណាត្រូវទ្រាំជាមួយនឹងពាក្យល្មើសរបស់អ្នកដតីឲ្យដូចជាដំរីទ្រាំនឹងក្របធ្នូក្នុងការចូលកាន់សមរភូមិណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបុគ្គលដែលទ្រុសិលច្រើនតថាគតនឹងអត់ធ្មត់នៅពាក្យល្មើសរបស់អ្នកដតីយ៉ាងណាអ្នកទាំងឡាយក៏ត្រូវអត់ធ្មត់ដូច្នោះដែរអាហ្នឹងហើយដែលអត់ធ្មត់បានតើត្រូវប្រព្រឹត្តទៅដោយគុណធម៌ឬត្រូវប្រព្រឹត្តទៅដោយបាបធម៌អត់ធ្មត់ជាមួយគេទេអត់ទេដូច្នេះកាលណាដែលអត់ធ្មត់មិនតាន់បានមកពីនៅខ្វះអីខ្វះគុណធម៌ទ្រាំនឹងពាក្យល្មើសមិនតាន់បានមកពីនៅខ្វះគុណធម៌ទៀតណាអញ្ចឹងហើយកន្លែងនេះញាតិញោមពុទ្ធបរិស័ទត្រូវទ្រាំត្រូវសិក្សានឹងសិក្សានៅក្នុងពាក្យល្មើសរបស់អ្នកដទៃក៏ប៉ុន្តែនឹងងាយទេងាយមានស្មារតីមកទ្រាំទេ
nâng về cầm rõ về mình nghe ấy tiền nè vì pro ấy vì pro cao na bờ chua bờ sọp nơi bịa là mơ tầng o nô nâng ở vây tranh mơ tụ tu nè ta sự tệ sam về tranh nhẹ tranh mơ tụ tu rư có kỳ lạch tranh mơ tụ tu nâng bà sân chia sự tệ sam về tranh nhẹ tranh mơ tụ tu ngọc bàn còn tay bà kỳ lạch tranh mơ tụ tu ngọc đây ngọc tê nếu mình ai ngọc bàn lại việc trâu bật tu tọp từ vinh hơi anh nâng có trâu sắc xa đây tiền nâng trâu sắc xa rồi cho nó hơi không đồng nào ruột nơi rồi bao nhiêu nhô bột bò để sạch nâng ca để sắc xa đăng rụp từ tam sẽ cái đây bật ní ai tiền tớ chuyển để ọt mốt đỏ cày lên nâng sùng bay nơi không chùm náu nay ạ sọp bỏ ra cả đời nâng vì pro bỏ ông trung ta sầm đáy thua hay bộ cô khla miên sầm đấy đôi chia bẩn đật nè bộ cô pia phụ khla đấy nè miên sầm đấy đôi chia bẩn đật miên sầm đấy đôi chia nẹo pra chẳng nâng cầu bẩn tay sụp hiệp nơi kỳ lách đây nơi không rụp cài nô nâng ọt phơi oi bộ cô nó tới chia nẹo pra rồi có tới chia bẩn đật đời xa ca này gì nước tê đền nè cứ đời ca sừng rùm về cha sừng rùm chất đời ca ngọc về cha ngọc chất tiền nâng cứ chỉ bọt nó để bộ con mà cha nhiệt nhôm bột bò để sạch trơi sạch xả nâng mình tha được không cả lạ tê xả na mình tha nơi không tì nà nâng được cho này hai nơi thòng cả lại đi nhiệt nhôm bột bò để sạch nà trơ tay chỉ nẹ rịa xa cai đòi khuôn anh tiền nâng rịa xa cai đòi quân ở thua đòi sự tệ xăm và chơi nhẹ đòi bỏ ông anh đòi khuôn anh rịa xa vía cha đòi khuôn anh nâng rẽ xa chặt đời khuôn anh ngọc cai đời khuôn anh ngọc về cha ngọc chặt đời khuôn anh ca ngọc cai ngọc về cha ngọc chặt ca rẽ xa cai ca rẽ xa về cha ca rẽ xa chặt ní anh chia chùm hiên màu đăng rúp từ tam sẽ cái đầy bật nè chỉ ca sắc xa nữ bọt thua đầm bay nập biển tiền nè rồi cái đây ngọc cai về cha chặt này anh chỉ cá chiên cho trôi màu sắc xa nữ bọt thua đầm bay nấp biển nè đầm bay ca ruột phật ông pi rù tiền nè đầm bay ca ruột phật ông pi về tình ní đây là sai nè trong rù cài đi nè đầm bay chỉ cá nè ruột phật ông pi chất nè đây là sai nè trong rù cài ní cá sắc xa nữ rú cá sắc xa nữ về tình ní cá sắc xa nơi chất cứ chỉ cá sắc xa nơi bọt thua đầm bay nấp biển nè ai lời này con mà cha miên này biển thế dịch nhôm bột bò thì sát miên này biển cục bỏng cục khnia thế còn tay bọt thua để miên cứ rù để mình men chỉ dưỡng để tới sắc xa đứng đòi bà nhà đòi bột bì đi hai triệu bọt thua để tới sắc xa bộ cô đăng rúp từ tam sẽ cái đây bất mua thả bàn nếp piên np để đăng nặng nhìn nhôm ai sắc xa bàn thế nè rúp để dân riêng á nè ôn kru văn ra nom riêng á nè kru men nè kru chăn tha nom riêng á nè sọ rôm cái chọ mình sẽ bày từng on ấy cứ chỉ bắt thua đại con là bột na sắc xa bàn hơi con là bột nút bàn nếp biển nè bàn ở khăn theo vị một cứ cá ruột phật chạ khăn nè đây lấy cục bỏng cục khné miên rụp đại rực tề nè hai nè miên rụp từ tam sĩ cái đầy bật so cứ chia caประชุมในมหาพุทธรูปนั่งอุปาเตียรูปโรมเม่งสบายคือเจียปกะคือเจียกาประชุมในเทียนต่างอ้อเนี่ยคือมหาพูตรูปนั่งอุปาเตียรูปก็ระบดน้าศักษาอย่างนี้ก็ระบดน้ามันเพื่อปล่อยให้ก็ระบดน้ามีนสติในขนมกายเจเนี่ยศักษาในบดในทั่วนี้ก็ระบดนู้
នឹងសម្រេចនៅនិព្វានក្នុងអត្តភាពរបស់ខ្លួនឯងគឺជាការរួចផុតពីរូបនឹងហើយណាកុលបុត្រណាសិក្សានៅបទធัวគឺវេទនាធម្មជាតិដែលសោយអារម្មណ៍ជាសេចក្តីសុខតាមផ្លូវកាយឬក៏ជាសេចក្តីទុក្ខតាមផ្លូវកាយណាដោយតួនៃសេចក្តីសុខនោះមិនដែលសัตว์ពីអង្កលទេតួនៃសុខវេទនាដែលប្រកបតាមផ្លូវកាយមិនដែលជាសัตว์ពីពេលណាមកឡើយណាសេចក្តីទុក្ខប្រកបតាមផ្លូវកាយក៏មិនដែលជាសัตว์ដែរជាតួនៃទុក្ខវេទនាជាការសោយអារម្មណ៍ដោយការលំបាកកាយណាសោមនស្សការសប្បាយរីករាយតាមផ្លូវចិត្តក៏មិនដែលជាស្ត្រីពីពេលណាមកដែរណាតោមនស្សជាការមិនសប្បាយចិត្តជាការចង្អៀតចង្អល់ចិត្តក៏មិនដែលជាស្ត្រីមិនដែលជាបុរសពីពេលណាមកដែរក៏ប៉ុន្តែការមិនសិក្សាក្នុងបទធម៌នេះឯងសកាយទិដ្ឋិកើតឡើងព្រោះអវិជ្ជានឹងសម្គាល់ថារូបជាខ្លួនសម្គាល់ថាវេទនាជាខ្លួនសម្គាល់ថាសញ្ញាជាខ្លួនសង្ខារជាខ្លួនសម្គាល់ថាវិញ្ញាណជាខ្លួននៅត្រង់នេះឯងគឺជាការមិនបានសម្រេចនៅខន្ធវិមុតតិពីព្រោះសម្គាល់ថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួនអាហ្នឹងដែលសម្គាល់យ៉ាងហ្នឹងព្រោះមិនបានសិក្សាក្នុងបទធម៌ហ្នឹងណាមិនបានសិក្សាក្នុងនាមរូបហ្នឹងណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទរាល់ថ្ងៃរូបមានលោភៈទេនឹងរូបមិនមានលោភៈទេសក់រោមកញ្ចក់ធ្មេញស្បែកមានលោភៈទេនឹងអត់មានទេប៉ុន្តែសេចក្តីប្រាថ្នាមាននៅក្នុងកាយនេះឬក៏មិនមានបន្ទាប់ពីឃើញហើយហ្នឹងនេះជាលោភៈដែលមិនមែនជាយើងកុលបុត្រណាសិក្សាក្នុងបទនៃធัวគឺលោភៈនេះដែលឃើញលោភៈនេះទៅតាមសេចក្តីពិតមិនមែនជាយើងហើយកុលបុត្រនោះសម្រេចព្រះនិព្វានក្នុងពេលនេះឯងសិក្សាក្នុងធัวហ្នឹងណាទេណាក្នុងលោភៈដែលកើតឡើងហ្នឹងលោភៈហ្នឹងកើតឡើងតាមផ្លូវភ្នែកហូរទៅរកអីហូរទៅរករូបមិនមែនជាសត្វសេចក្តីស្រឡាញ់ក្នុងរូបមិនមែនជាស្ត្រីនឹងលោភៈដែលកើតនៅក្នុងផ្លូវតិចហូរទៅរកអីនឹងហូរទៅរកសម្លេងលោភៈសេចក្តីស្រឡាញ់នឹងដែលកើតនៅក្នុងផ្លូវច្រមុះគឺហូរទៅរកក្លិនណាបើកើតតាមផ្លូវអណ្ដាតហូរទៅរករសបើកើតតាមផ្លូវកាយហូរទៅរកផោតពៈបើកើតក្នុងផ្លូវចិត្តហូរទៅរកធម្មអារម្មណ៍ណាតើយើងជាអ្វីក្នុងសេចក្តីស្រឡាញ់នឹងជាយើងឬក៏ជាលោភៈនឹងចុះបើខឹងវិញជាយើងឬក៏ជាទោសៈនឹងខ្លួនយើងខ្លួនអ្នកដទៃនៅក្នុងទីណានៅក្នុងលោភៈនៅក្នុងទោសៈឬក៏នៅក្នុងមោហៈណាមិនមានឬក៏ថាខ្លួនយើងនឹងជាលោភៈជាទោសៈឬក៏ជាមោហៈមិនមានទាំងអស់បទធម៌ដែលកុលបុត្រណាសិក្សាហើយយ៉ាងនេះឯងទៀតណាកុលបុត្រនោះបានដឹងការរួចស្រឡះនៃចិត្តគឺជាខន្ធវិមុតតិជាការរួចផុតចាកខន្ធណាដោយឡែករូបវេទនាសញ្ញាសង្ខារវិញ្ញាណមានបច្ច័យតាក់តែងឲ្យកើតឡើងហើយរលត់ឬក៏នៅទៀងហ្នឹងកើតឡើងហើយរលត់ឃើញហើយរលត់ឮហើយរលត់ធំក្លិនដឹងរសដឹងផោតពៈដឹងនៅធម្មអារម្មណ៍ហើយរលត់សម្គាល់ថាខ្លួនហើយរលត់ឬក៏មិនរលត់នឹងរលត់សូម្បីសកាយទិដ្ឋិដែលកើតឡើងសម្គាល់ថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួននោះសកាយទិដ្ឋិនោះក៏រលត់ដែរគឺមិនមែនជាសត្វមិនមែនជាបុគ្គលណាទាំងអស់ណាដូច្នោះប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនៅទីណាទេណាណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនៅទីណាក្នុងឧបាទានខណ្ឌដែលកើតឡើងជារូបជាវេទនាជាសញ្ញាជាសង្ខារជាវិញ្ញាណនេះមិនមានណាទេណានឹងកាលណាបើនិយាយជាណាកាលណាបើនិយាយអ្វីមានខ្លះនៅពេលដែលនិយាយណាគឺមានចិត្តជាសមុដ្ឋានដល់ចិត្តតច្ចវាយោធាតុណាវជ័យវិញ្ញាតកើតឡើងសត្វរូបកើតឡើងដូច្នេះនៅក្នុងការនិយាយសម្រាប់បាននោះតើបុរសណាស្ត្រីណាជាអ្នកនិយាយទេ
năng ọt miên bờ ra sợi ná chỉ nẹt này dễ từng ọt năng để thay dướng chỉ nẹt này dễ có mình mến nẹt đợt tây chỉ nẹt này dễ có mình mến cá bọc cọt lang nơi upa tiên là khăn bẩn nọ năng tớp sầm rách tới chia ca này dễ tớp sầm rách tới chia ca sát đạp tiền năng đối nó con bị cha nhiệt nhôm bột tập bò để sát năng khơi thả ở vậy để miên nútก็คือเจียอุปาเตียนขันนะคือรู้เวทนีสัญญาสังขารวิญญาณให้เอาไว้ได้หรือลดตัวไว้นู้ก็คือเจียอุปาเตียนขันคือรู้เวทนีสัญญาสังขารวิญญาณนะคนไปจ้าญาติโยมพุทธบริษัทมันเงืองชงอลมันส่องสายรู้ในโรคซีตัวเตียนชงอลทำให้บันเยิงกรอเด้ชงอลถือไอเตียนไปปลุกรูปมันแมนเยิงมันจำไปชงอลทำให้กับโยมมันเมียนโดยเก๋นั่งวิอัตเมียนชอลถ่ายเยิงกรอหรือก็เยิงเมียนได้อุปาเตียนในขั้นการเกิดก็เกิดแล้วนั่งการโดยเชี่ยอุปปาติกะกลุ่มนั้นก็โดยน่ะการในขนมตีหรือบะเมียดาก็โดยน่ะการโดยขายโดยเนื้อก็โดยก็คือเชี่ยการล้างหรืออุปาเตียนในขั้นเชี่ยรู้เวทนีสัญญาสังขารวิญญาณเมียนในขนมตีนี่ปปนาก็ได้แต่เมียนนั่นคือเชี่ยเยิงหรือก็เชี่ยอุปาเตียนในขั้นนั่นก็ปันไตรอไงสลัญรูปหรือก็มันสลัญเด้ได้สลัญรูปนั่งเยิงสลัญหรือก็โลภะอาเตียงท่อมมาเชียได้สลัญรูปควายควอลจมูกรูปพวงไฮรูปกาเปียรูปท่อมมาเชียนั่นคือเนื้อแต่มันแมนเยิงแต่ได้เด้ตัวใบกระถายเยิงปปนาก็ได้อันนี้คือเจ้าการศึกษาในบททัวร์ดำใบในเปลี่ยนอย่างเปิดประกอบเด่นนะให้บ่มันศึกษาในบททัวร์นี่เด้นะมันศึกษาในรูปมันบุปผาเตอได้สติสามปัจเจเนจะปรากฏได้ครบเอริยาบทอย่างบุญนังเตนังอาศัยประเดปเตียนาก็ได้ประเดปเตียนุมันอาจสำรัจในนะบททัวคือนะเปลี่ยนบานเจดัดขาดแต่ในเปลี่ยนคือเจคันเทวิหมดนะเจปัญญาเรียบ่มพลือรูปคันเด่นนะเจปัญญาเรียบ่มพลือเวทนีคันสัญญาคันสังขารคันวิญญาณคันปัญญาได้เรียบ่มพลืออุปาเตียนคันนังเองนะชั่วโมงถาเฟิร์นเปลี่ยนเอาประกอบนะปัญญาได้ดังสิกระไดเปิดในเชี่ยวปนลือในเปลี่ยนนะเชี่ยอารมณ์เรียกล่างในเปลี่ยนนะเปรียบโอปมาโดยเชี่ยอารมณ์ปัวกระหอมนั่งได้หยิบโยมปุตตบริษัทเคยเนเป็นประขนงตื้อขังกาวจังนะนั่งประกาศหาบันทึกเตี้ยเปรียบตึ๊ดนั่งเรียกล่างอย่างนั้นการศึกษาโดยปัญญาดังรูปกลุ่มนัดดังรูปเนี่ยกลุ่มนัดดังเวทนีสัญญาสังขารวิญญาณเนี่ยปัญญาสมาธิเทนั้นคือเชี่ยวผลลื้อในเปลี่ยนนะได้บังหารอย่างชาวบ้านทานในเปลี่ยนหนึ่งเรียกล้างบรรทอปีปัญญาดังรูปหนึ่งเหยยันโยมปุตตบริษัทเคยปัญญานี่เคยสมาธิเทนี่เชี่ยหนิมัดเชี่ยอารมณ์เรียกล้างในเปลี่ยนในเปลี่ยนเด้อนะเชี่ยกาเรียกล้างเชี่ยกาอุติล้างในเปลี่ยนในเปลี่ยนอย่างเปิดประกอบนะจมพัวกาศึกษากลุ่มนัดดังเนื้อบททัวคือรูปนั่งเตือนนะคือเวทนีเชื่อสิ่งใดซอกตามเพลกายเชื่อสิ่งใดตกตามเพลกายน่ะเชื่อเศร้ามันนอตามเพลจัดเชื่อโตมันนอตามเพลจัดเชื่ออุเบคาตามเพลจัดไอ้นั่นคือการศึกษาอย่างนั่งให้นองรูปนองเวทนีนองสัญญานองสังขารนองในเปลี่ยนเชื่อปรากฏได้ครบเอริยาบทอย่างบุญน่ะก็ละบทนะศึกษาในบททัวอย่างนี้บ้านปัญญาในนองจัดระบบบุคคลนู่เองปัญญานู่เองคือเชื่อนิมิตในเปลี่ยนในเปลี่ยนบัญชีอย่างฉบับท้าบันทึกเตี้ยในเปลี่ยนประกอบลายหมอให้เมียในถาปัญญากับปงศึกษาในขนมเปนะคือเจ้าการสันซ้ำเรียกล้างอุตัยล้างในเปลี่ยนยันยมปุตตบริษัทเคยจังเด่นนะก็น่าจังโสมานุโมทนีนั่งโดยใช่ไหมนะก็ระบบนะได้เมียนดมน้าโรฮะดำใบตื่นในเปลี่ยนนั่งก็ระบบเนื้อก็ใบซักซาขนมรูปนี่เองเด่นนะก็น็อตดังรูปนี่เองกรุ๊ปเอริยาบทจังบุญเจ้านั่งนะปัญญานี่เชื่อในมัดนะบังหารอย่างฉบับล้อทานในเปลี่ยนนั่งเตยเรียกมาตามกล่าวในเปลี่ยนกลมปงแต่เมาให้เติบเมียนปัญญาดังสิกระไดเปิดนั่ง
ក្រំថាមិនតន់រះផុតប៉ុណ្ណោះប៉ុន្តែឲ្យពន្លឺមកមុនទៀតឲ្យបញ្ញានឹងជាពន្លឺជានិមិត្តនៃព្រះនិព្វានគឺសមាទិដ្ឋិដែលសិក្សានៅក្នុងរូបហ្នឹងរាល់ថ្ងៃមានរូបទេតើមិនអញ្ចឹងទេណាឥឡូវនេះមានរូបឬក៏មិនមានទេមាននឹងការឆ្លើយថាមានហ្នឹងអ្វីជារូបនៅពេលដែលឆ្លើយថាមានហ្នឹងអ្វីជារូបណាទេណាការកម្រើកនៅពេលដែលឆ្លើយថាមានការកម្រើកអត់ហ្នឹងហើយមានសត្យរូបឬអត់ហ្នឹងហើយនៅក្នុងការឆ្លើយដែលថាមានហ្នឹងតើមាននាមធម៌ដែរឬទេហ្នឹងអ្វីដែលជានាមធម៌ក្នុងការឆ្លើយថាមានហ្នឹងចិត្តហ្នឹងហើយឆ្លើយនឹងប្រកបដោយសោមនស្សវេទនាឬក៏ប្រកបដោយឧបេក្ខាវេទនាហ្នឹងនេះគឺជាបទធម៌ដែលត្រូវសិក្សាឈ្មោះថាញាតិញោមពុទ្ធបរិស័ទបានសម្រេចនៅការរះឡើងនៅការឧទ័យឡើងនៃព្រះនិព្វាននឹងទៅបញ្ញានេះមកសិក្សានៅបទធម៌បានបើព្រះនិព្វានមិនទាន់ត្រៀមដើម្បីរះឡើងទេតើសភាពនៃនិមិត្តរបស់ព្រះនិព្វានគឺបញ្ញាដែលជាតួសមាទិដ្ឋិនេះមានពីដាមកទៀតបើព្រះអាទិត្យមិនទាន់រះទេតើនិមិត្តអរុណពណ៌មាសមានមកពីណាមិនអញ្ចឹងទេណាដែលកណ្ដាលយប់ហើយមានអរុណពណ៌មាសទេហ្នឹងវាអត់ទេប៉ុន្តែដែលអរុណពណ៌មាសមានបានមកពីព្រះអាទិត្យយ៉ាងម៉េចហ្នឹងមកពីព្រះអាទិត្យកំពុងតែរះឡើងទៅឲ្យនិមិត្តមកមុនទៀតណាយ៉ាងណាសភាពនៃការរួចផុតសម្រាប់នៅខន្ធវិមុតកំពុងតែរះឡើងហើយទៅឲ្យបញ្ញាដែលជាតួសមាទិដ្ឋិជានិមិត្តនៃព្រះនិព្វានហ្នឹងមកសិក្សាសេចក្តីពិតនេះនឹងដូច្នេះកុលបុត្រណាដែលមានបញ្ញាសិក្សាក្នុងបទធម៌នេះហើយញាតិញោមពុទ្ធបរិស័ទនឹងសង្ស័យថានិព្វានមិនរះឡើងយ៉ាងម៉េចទៅទៀតការរួចផុតនឹងមិនសម្រេចយ៉ាងម៉េចទៅទៀតទេអានេះគឺនឹងរួចផុតយ៉ាងពិតប្រកបទៀតអញ្ចឹងខ្ញុំបាទសម្ដែងពីការសិក្សានៅបទធម៌គឺជាការសិក្សារូបណាក៏លបុត្រណាចង់ទៅនិព្វានឆាប់កុំទៅរវល់ធ្វើអីណាគឺសិក្សារូបនេះឯងជាប្រកដីគ្រប់អេរិយាបថទាំង4ស្ដាប់ព្រះធម៌រឿយមកសិក្សាកាយក្នុងកាយសិក្សាវេទនាដែលកើតឡើងជាសេចក្តីសុខតាមផ្លូវកាយជាសេចក្តីទុក្ខតាមផ្លូវកាយជាសោមនស្សតាមផ្លូវចិត្តជាទោមនស្សតាមផ្លូវចិត្តកុលបុត្រណាមានបំណងទៅនិព្វានដោយត្រង់កុំទៅរវល់នៅក្នុងរឿងអីទេណាសិក្សាកាយវេទនាចិត្តធម៌តែប៉ុណ្ណឹងដំណើរផ្លូវមិនយូរឡើយទៀតអញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទនឹងបាននៅសេចក្តីសុខស្ងប់ដល់ប្រសើរក្នុងដំណើរចេញចាកខណ្ឌទៅកាន់ព្រះនិព្វានដោយព្រះអង្គឯងដោយខ្លួនឯងទៀតណាសូមអនុមោទនានឹងដូច្នោះក្នុងដំណើររបស់គុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទៅកាន់សន្តិបត្តិគឺព្រះនិព្វាននេះនឹងគឺចេញចាអំពីឧបាទានខណ្ឌនឹងដែលជាត្រើយអាយសម្រាប់ខ្លួនឯងណាទេណានឹងមានន័យថាគ្រប់ព្រះអង្គគ្រប់គ្នាទៅកាន់ត្រើយគឺព្រះនិព្វាននៅក្នុងធម្មៈគឺឧបាទានខណ្ឌរបស់ខ្លួនឯងត្រង់បញ្ញាដឹងរូបទៅតាមសេចក្តីពិតនឹងហើយប៉ុណ្្នឹងទេអត់មានអ្វីច្រើនជាងនឹងទៀតទេហ្នឹងក៏ប៉ុន្តែប៉ុណ្្នឹងគឺផ្លូវកាត់តែដល់ទៅពេលផ្លូវវាងលោភៈចេញមកហើយសកាយទិដ្ឋិចេញមកអាត្រូវការដើម្បីឲ្យខ្លួនឯងបានអីហ្នឹងអាហ្នឹងគឺវាងនឹងតែម្ដងទៀតហ្នឹងទោះបីជាត្រូវការប៉ុណ្ណាក៏ដោយនឹងក៏មិនអាចបានតាមសេចក្តីត្រូវការត្រឡប់ពីការត្រូវការមកសិក្សាក្នុងបទធម៌ដើម្បីនិព្វាននេះវិញសិក្សាអំពីរូបការសិក្សាអំពីរូបមិនមែនជាការត្រូវការអ្វីទេជាការកំណត់ដឹងរូបទៅតាមសេចក្តីពិតមិនមែនជាការត្រូវការឲ្យរូបនឹងយ៉ាងនេះត្រូវការឲ្យរូបនោះយ៉ាងនោះអត់ទេហ្នឹងហើយសូម្បីតែឆន្ទៈដែលប្រព្រឹត្តទៅក្នុងការសិក្សានោះឆន្ទៈនោះក៏ប្រព្រឹត្តទៅជាកុសលឆន្ទៈដែរ
nó mình men chỉ tòn là ha mình men chỉ lô phe ở vậy từng ó nè vì pro tại ca ban đạp rưỡi tới nè miên chăn tét và bên tới chia cổ sao là chăn tét nông ca sặc xa đời ca cùng nót đằng thua nè rồi thấy nông bàn đằng thả tới ca để tới sum rách nơi son thì bọt đòn ở bên này biến pro tại ca đằng rụp nâng giang mày vậy nè để dương vùng về từ được không phải để bật tía tơ tay mình chưa thế để một đằng rụp hay ban này phiên giang mày nó để dương vì mình toàn ban sum rách thế đó nè tơ tay mình chưa thấy một sặc xa cùng nót đằng sọ rôm cái cho mình bay còn nắng ban này phiên đó nè hay này phiên ấy có sưu mà lại nè còn để đằng sọ rôm cái cho mình bay của phần nắng nè này dương này không tới cho giang sầm bao mình toàn ban để phiền phóng còn là một đằng rùa của phần đằng ban để phiền dạng mấy tơ tay mình chưa thì nó vì pro ní chia phơi cắt chia phơi tròn thì nè ca mình ruột phật trà khán proประกัน thà ruột chỉ khốn anhนั้นคืออดบ้านสำหรับเดินคันแถววีหมดในเปลี่ยนคือคันแถววีหมดการรุยพอดจ่าขันให้การรุยพอดจ่าขันคือกลุ่มน็อตดังรูปประคันแต่ตามสิ่งใดปัดได้เหมือนแมนจีซัดอันนั้นให้คือพอดอ่ะน่ะสกอรูปแต่ตามสิ่งใดได้ปัดได้เหมือนแมนจีเยอะอ่ะโอปมาโดยเย็นโยมปุตตบริษัทสมกอลถ่ารูปเนี่ยรูประบอกโยมกันนาขยมบาทนั้นจีครูนไอ้ได้จีครูนบอกเย็นโยมได้ปาเต้đó là pe mình sủng coi thà rúp đây chỉ sau là mặt thầy chỉ nhom cả nai nhom bát ní chỉ luôn nhiệt nhôm chẳng ạ ở quay đây việc chôm chọc nòng rúp ní tiệt tôn cho môi nhiệt nhôm này nhiệt nhôm cha cho môi nhom này chư cho môi nhom này slap cho môi nhom này hai đấy ban chia mình cha mình chư mình slap cho môi nhom mau pi mình bậc can rúp nâng thai chỉ luôn ai mình chẳng tiền á còn tay rụp na để miên sầm ráp luôn aiประกัน หรือมันประกันlà tập pe cha cho môi rụp nằng đây sư cho môi rụp nằng thế slap cho môi rụp nằng thế tay đó là sắc xa ban rụp nằngแต่ตามthì cái đây bất đây mình men chỉ luôn ai nữa đó là pe rụp nằng cha cho môi rụp nằng tiền đây vì on đó đôi nhiệt nhômพุทธบริษัทมันประกันรูปnhôm cả na nhôm bát phơi chỉ luôn ai chẳng nó phốt chẳng đóนั่นบางทีมาแสดงเอาnhôm tới nhiệt nhômพุทธบริษัทtrời kia sẽ đây ao đá rư cột phật rư của mình phật hai bờ kia sẽ đây mau nhìn nhôm lư rư của nhôm lư đây ta mình chẳng thế đó nhìn nhôm phật ở bò để sát việc phật bia rương đây đó còn con tam phơi thì chị nhôm này nè việc phật bật đó nó dạng na ca sắc xa khơi như rúp từ tam thì cái đây phật đây mình men luôn ai là ngày đào từ pe sầm lên một bát tôm chửi muối sao tạo bờ sát sao tạo bình nhiên cả lá nhìn nhôm phật ở bò để sát ruồi phật pi bình nhiên năng rư của mình rồi năng ruồi miền trăm bạch từ xưa này na đi rụp là kêu nó trong mà men thế xưa kia chẳng đấy là ngày ấy bậc kia sẽ đọt từng mọt đặt nhom tới nơi mà song say ta thì kia sẽ đọt từng mọt đặt luôn anh để đắng nơi song say chẳng thế việc phật sờ lá bây ở vay từng on nó để tiệt tôn cho mùi rụp này rư của mình phật sờ láรูปมันประกันถ่ารูปนั่งเฉียขลุ่นอย่างน่าการได้ศึกษารูปขลุ่นไอ้บ้านเฉียรูปการปีปัจจัยประจุมตาแต่งรูปการปีอาหารน่ะรูปนั่นคือการปีอุตโตเฉียสมดฐานรูปนั่นคือการปีกรรมเฉียสมดฐานรูปนั่นคือการปีจัดเฉียสมดฐานการศึกษาเคยรูปนั่งเมียนสมมติทานการล้างพอดปีเยิงจังเตอเอาไว้ได้มาประชุมเจ้าในขนมรูปนั่งเวียนเตะตรงจมูกเยิงเตะได้เดียนนั่งวิอัดเมียนเตะตรงไอ้จมูกเยิงเตะนี่ให้คือชมูทาจีคันเทวีหมดคือการรุยพอดจะขันอย่างบริโภคแต่มาดอกโดยมันจำบัดนอtừ xưa này na ta trong phật trả khăn hay nơแต่vì proปัญญาดังรู้ประคันแต่ตามสิ่งใดประเดี๋ยวมีจำใบtừ xưa này na ta trong phậtหรือก็มันพอดโดยnhiệtโยมพุทธบริษัทมันต้องประกันรูปเนี่ยเดตโยมมาเพื่อครูนจังนะนั่งเราจะไปรูปนั่งจักจะเรียบเชียที่เมื่ออรณะสลับเตยยินโยมพุทธบริษัทเมียนแต่ไพ่เมียนแต่ต่อสลัดไอ้ในขนมเรื่องเนี่ยเตยสลับเด่นวิอัดเมียนไพ่ต่อสลัดไอ้เต็กจมวยหนึ่งครูนไอ้นั่งเด่นไปปลัวไอ้ไปปลัวมันเมียนสิ่งใดประกันจอบจุ่มเปะเตะเต้นถ่ารูปเตยข้างกลางนั่งจะครูนเยิงเด่นอย่างน่ากากลุ่มน็อตดังรูปบ้านนี่ไอ้เด่นน็อตดังจัดอาศัยหนึ่งรูปกายบ้านหนึ่งไอ้เด่นเอาไว้ได้ประชุมเจ้าในขนมอุปาเตียนในคันสิ่งใดตกหน้าได้ประชุมเจ้าในขนมอุปาเตียนในคันนั่นคือวิอัดประชุมเจ้าหนึ่งเยิง
อดเมียนประชุมจ้อหนึ่งเยิงได้คือประชุมจ้อหนึ่งรูปเวทเนียสัญญาสังขารวิญญาณได้บอกตรงตาสมได้ท่าปัญจปาเตียนเนี่ยคันเทตกขาสิก็ได้ตกนาต่างอ๋อคือประชุมจ้อหนึ่งขนมอุปาเตียนในคันวิอัดประชุมจ้อหนึ่งน้องสัตว์บุกลนาเด้ยินโยมปุตตบริษัทหนึ่งบ้านจูปเตะอย่างฉบับล้อท่าภัยการปีสิก็ได้สลันเวียบัดภัยการไปเยิงเต๋อนะเดี๋ยวนะภัยการมีนในขนมอัตเพียบนี่การปีสิกระไดสลันเดี๋ยวนะสิกระไดเศร้าการปีสิกระไดสลันอัดมีนเคยสัตนาเศร้าต่างออกผลแต่สิกระไดเศร้ามีนอย่างเปิดคือการปีสิกระไดสลันรูปนั่งไงบ้านหยัดโยมจูปเตะเคยถ่าต้นมาห้านี่เองคือจิตตกขาสมดแต่เยอะเด่นนะต้นมาห้าคือโลภะนั่งเองจีให้ได้นอมไปการตกบัดซับเนี่ยตกแต่มาดองเด่นปะเดปเตียนึงสมรัตเตอเชียปะเดปเตียวิสุทธินั่งอัดเมียนเยิงเนี่ยน่าจะเนี่ยรู้พอจะตกเตียนได้เคยแต่ตกเมียนบนใต้เนี่ยตัวตกอัดเมียนให้ได้นอมไปการตกเมียนบนใต้เนี่ยทเวอัดเมียนตีรุมลดตกเมียนบนใต้เนี่ยตัวอัดเมียนปะเดปเตียเพลแต่การตีรุมลดตกเมียนคือปัญญาใต้เนี่ยดาวอัดเมียนได้ในตอนกับไรนี้ไอ้สมรัตเนื้อปะเดปเตียวิสุทธินั่งวิปรัวเคยแต่ตกได้การล้างเคยแต่ตกได้หลุดตื้อน่ะคือเคยตอนมาหาจีให้ได้นอมเอาการตกเคยกาอ้อเนื้อสิกระไดสลังน่ะนั่งไอ้คือจีกาอ้อเนื้อสิกระไดตกเด่นน่ะเคยตอนมาหาเคยย้าววิริยโกนิโรธโธในเปลี่ยนนั้นเตะเด่นน่ะโดยฉะนั้นยึดโยมปุตตบริษัทสมรัตเนื้อการรู้พอจะเนื้อตกให้หนังให้ได้นอมไปเกิดตกเคยถ่าสิกระไดสลายในขนมอัตภีบนี้เมียนดอราบนะสิกระไดซอกสักส่วนตกโตมันเนาะเมียนเนอดอราบดูก็ปัญไตแต่ถ้าครูนไอเนี่ยซอกมันเมียนเด่นน้องอัตภีบนี้ในขนมรูปกายนี่สิกระไดซอกเมียนเปิดเด้นั่งสิกระไดซอกเมียนเปิดแต่สิกระไดซอกนี่คือการปีสิกระไดสลายมันแม่นสัตว์นาซอกเต้มันแม่นสัตว์นาการตกเต้ยินโยมปุตตบริษัทครอบยุมเด้ประเดเตเวะคลอบเมียนเด้นั่งประเดเตเวะการล้างปลุกตายสิกระไดสลันปลุกแต่การปลอดปราศจากสัตว์หนึ่งสองขาเฉียตีสลันเมียนโดยปัจจิสัจจะทัวมันแมนเยิงได้สาวนั่งนะการปลุยบารมีเมียนปัดเด้เมียนนี่คือจิตตกกับสัจจะจังไอ้ตกก็นั่งสิกระไดควายควอลเมียนปัดเด้ไพ่คลายกรอเมียนเด้ไพ่คลายชื่อเมียนเด้ไพ่คลายฉลาบเมียนเด้จังไงตกนั้นคือจิตตกกับสัจจะเมียนปัดเด้มันปัดเดนะมันแมนมันปัดได้เมียนปัดเด้กรุบคณีกรุบปองเมียนรบนังเตรอทั้งไงนั่งตายมันแมนจีเยิงนั่งก็ไล่นั่งมันรวยครูนนะเดี๋ยวนะบ้านนี้คือเมียนอย่างเปิดประกาศเตียนแต่เราแต่การศึกษาหมดดังรบนังเมียนโดยสิกระไดปัดน่ะสิกระไดสาวนั่นคือเตอสลายให้น่ะดังสิกระไดตกนั้นคือเตอจะรวยพอจะตกเตอวิ่งตัวใบสิกระไดตกนั้นน่ะการล้างเมาน่ะสังเร่งสังไรน่ะงอบงวดน่ะรีนเรยกันดาวกันได้บอกปัญนาก็ได้ยินยอมปุตตบริษัทก็บานดังถ่าเวชีสิกระไดปัดให้ในขนมโลกนี่น่ะเกรียมครอมสปอบสปนน่ะหะโดยเชื่อเขมียนตีปึงไอบอกปัญนาก็ได้คลอยซาบอกปัญนาก็ได้ตกคืนจังให้ยินยอมปุตตบริษัทกลมนักเคยจังถ้ากลมเอาสิกระไดตกจังเนาะทลอบเด้ทลอบมีสิกระไดคลอยซาจังเด้เดี๋ยวนะอันนั้นให้ได้อัดแมนจีเจิงอ่ะสรัวเด้อัดสรัวเด้นะลอยซานั่งอัดสรัวเด้ลมบ้าเด้น่ะละอัดสุขมเด้ปีบ้ากลมน็อตดังเด้นั่นคือตุกสัจจะมันสรัวขนมกากลมน็อตดังเด้ผลท้ายการล้างมาบ่บาหรือก็มันบ่บานั่งการล้างมาบ่บาสักซูลเศร้าปเรเตเวะน่ะอุปายาสะตังอ้อนั่นคือจิตโทษได้เปรสมาสัมพุทธปองบานตราดังหรือก็มันแมนเตนั่นคือจิตโทษได้เปรสมาสัมพุทธปองบานตราดังให้เมียนบ่ดอลสับไงหรือก็มันเมียนเต
nàng miên đào sập ngày được này bởi nhiệt nhôm Phật bò đi sắt miên robot tầng o nâng hai tại nhiệt nhôm Phật bò đi sắt từ trong cái prai robot tầng o nâng cùng ao chân bàn rửa ọt bàn thế rồi hốt nhiệt nhôm Phật bò đi sắt đăng sẽ cái đây Phật này ấy nhà ca sắc xa đăng sẽ cái đây Phật dạng ní nàng sụp hiếp này hết này sẽ cái đây tục ní nângประกอบcả lại màu mình khảm ca cùng nót đăng tốc nè cứ chiaปัจจัยมุ้ยทว่าเอาดังให้ได้นอมเอาการตกบ่เส้นเชี่ยก้อนระบอดนู้มันก็น็อตดังฐานนี้เชี่ยสิกได้ตกเตะก้อนระบอดนู้มันอาจดังให้ได้นอมเอาการตกเสียหลายขาดจึงให้เติมในขนมอะไรอย่าสัจจะทั่วเปรียสมาสัมพุทธปองตรงตราสมได้ตกกับสัจจะหมดปองสมได้ถ้าตกเตยก็น็อตดังก็ระบอดน้ำเหมือนบ้านก็น็อตดังถ้าสิกได้ตกนู้อย่างนาเตะหนึ่งจ้องจุ่มเร็วเตอโรให้ได้นอมเอาการตกมันแมนจีหายหลายเดือนนั่งโดยเฉพาะการศึกษากลุ่มนับดังรูปคือจิกากลุ่มนับดังตกการกลุ่มนับดังเวทนี้คือจิกากลุ่มนับดังตกการกลุ่มนับดังสัญญาสังขารวิญญาณคือจิกากลุ่มนับดังตกดอกต่อไปศึกษาเคยตกนั่งเรื่อยๆเต้ปัญญานั่งจุ่มเร็วเตอโรถะเจ้าตกนี้การลางเมาปีไอเหตุไอ้บ้านจิตตกนั่งการถึงจังนั่งการกลุ่มนับดังตกเรื่อยๆนั่งไอ้ปัญญาจุ่มเร็วเตอโรให้ได้นอไปการตกยินยมปุตตบริษัทนั่งเคยท่าอุปาเตียนคือการห่วงหายต้นมหาคือสิกระไดปรารถนาตั้งอ้อในไอ้จีให้ได้น้อมเอาการเนื้อสิกระไดจังเอียดจังอ๋อการเนื้อสิกระไดเศร้าการเนื้อสิกระไดตุกโตมเนาะตามเพลยจัดกรุ๊ปประกาศนั่งเองจังเต้าบ้านยินโยมปุตตบริษัทประพฤติเต้าหนึ่งน้องปะได้จะสมุปาเตโทเต็มคือเคยตุกการเมาปีสิกระไดสลันไพ่การเมาปีสิกระไดสลันสิกระไดเศร้าการเมาปีสิกระไดสลันอัพเมียนเนี่ยน่าเศร้าเต้ผลใต้สิกระไดเศร้าสิกระไดตุกไพ่ต่างอ๋อนุคือเมียนโปรตายสิกระไดสลันบ้าสิกระไดสลันมันเมียนเต้ตาไพ่สิกระไดเศร้าหนึ่งตกต่างอ๋อนุการลางเมาปีนาเต็มอดเด็กจังเต้บัญญัติโยมพุทธบริษัทหนึ่งเนื้อนายขนมตกแต่เคยถ้าจีครูนไอ้ได้เนี่ยนาเนื้อนายหนึ่งครูนไอ้เต้หนึ่งเคยสิกระไดตกให้เติมเนื้อนายหนึ่งขนมสิกระไดตกทนตรอนหนึ่งขนมสิกระไดตกเมียนสุพีบรุงกี้จุมวยหนึ่งสิกระไดตกสมรานตักคลองดอลขนายดักขบาดอลขนายวัดสิกระไดจังเอียจังออลเมามันเมานั่นไงสิกระไดอะไรเมามันเมาปลุยบารมเมาเด้เยิ้งหรือก็เชี่ยสิกระไดตกโจลจัดเด้ปัดโจลจัดเด้บนใต้บานรอไงเด้นั่นไงบานรอไงเบยเยิ้งห้ามบานเด้นั่งเบยเยิ้งห้ามบานนะก็บนใต้กรุ๊ปนี้เนี่ยน้าจ้องบานสิกระไดกงวอนั่นไงปนตายวิจับปนไหนตัวเตี้ยวิแมนนักเคยหาสิกระไดของวอนั่งการเมาปีสิกระไดสลันเด้เมื่อการเมาปีออตอารบอสจิตีสลันจังเต้าเมียนชอบมากอะไรสิกระไดสลันนั่งไงนะเทียนไอ้เนื้อแต่วงเวงจังแต่ละโหโดยฉะนั้นอาการซักซากนั่งสิกระไดตกนั่งไงเมื่อยันโยมพุทธบริษัทเยี่ยอ๋อมือรอไงนั่งปลุยเรื่องไอ้ขล่ะเกิดครูนายนั้นนะบัดปรับคณีได้ปรับก็วิมอ้อได้ควอลเรื่องไอ้ปะบ้าเรื่องไอ้นะการนาเบิกบานดังถ่าสิกระไดของวอลเมียนสิกระไดปะบ้าเมียนการตุกปลุยเมียนการไพ่ต่อสลดเมียนการปลุยบารมเตียงอาไตตะกาเตียงอนาคตเมียนสิกระไดสดายอัลลอฮ์อะไรวิปเดสอะไรขนมอาไตตะกาก็เมียนสิกระไดควายควอลห่วงให้ขนมปัจจุบันก็เมียนสิกระไดปรารถนาเนรบชื่ออนาคตก็เมียนยินยงปุตตบริษัทมันเคยต่างอ้อนึกจิตตกดอกไกรเลงเด้จิตตกดอกไกรเลงเด้นั่นไงโจจัดเด้อดเดย์ปนใต้บานรอไงเด้บานโดยมันคว้าไม่นอดนั่นบานโดยเมียนคว้าเองแต่เมียนจำปะบะโดยสมเนี่ยนาเด้หายไรบานมันจำบัดปะบะโดยสมเกตกต่างอ้อนั่งเมาปีเมียนใส่กระไดสลังนี่เชี่ยโด่งก้าวหนึ่งคลองครูนไอ
mình chẳng được á nè ông mà than ở trong tia dương miền đông nè đông tật có ba từ sông tật kề đấy nè ngày trong bàn tất dương ăn đông snop nữa nè sọp viên tây tới chành nè ngày ở lần đông miền ở trong tia mình chăm bạch tới của bà sông kề ấy nè trời cá sọp vô màu cho sự cái đây tu sự cái đây còn wall sự cái đây Pruy bà rõm từng nắng nè miên đời mình chăm bách sông kê nắng nâng đừng tham mau bị nà đây nà mau pi sẽ cái đây sẽ lánh chi ẩn đồn ca nông chặt nắng miên sẽ cái đây sẽ lánh thế sẽ cái đây sẽ lánh miên đào rạp ná cùng pruy bà rõm thọ bàn sẽ cái đây tục ấy mình chẳng tiền á nè đạch khát mình khoa tế đây pruy bà rõm đây khoai khoa sẽ cái đây rồi vô sẽ cái đây là lay sẽ cái đây sau group bài giang và gót đôi mình chăm bạch sông vì nà thế nè vì pru hết này sẽ cái đây tốc miên dạng group gron không chặt luôn ai nè nghe chẳng nhiệt nhôm bột bò thì sắp tới từ đó sải sẽ cái đây tốc cho môi nè nà bàn bao mình nói đồn nâng riêng khác từ thế nâng ta sẽ cái đây tục sừng không tha nâng ọt bàn rồi ọt nâng bần đôn nơi tại miền nâng ta tức vì ọt dạng mày từ mình chẳng được á nâng đôi chân này hai nhiệt nhôm bột bò thì sắc xa cùng nót đăng hạ sẽ cái đây tục để miên ra ngày sẽ cái đây cùng vol để miên ra ngày ca pruy bà ròm ca phây khai nông rương ở vay để miên ra ngày nè cục bay đằng thả nít chia sẽ cái đây tục bất đại cao mau pi sẽ cái đây sẽ lánh nơi không chặt này ai tiền ở miền mau pi ở vay hàng trai từng ngọ cá đằng cả lại nâng hay đây mình men chỉ dớn ngô nè khơi sẽ cái đây tục từ cao mau pi hết để nó ở cả tục bắt dương đây chỉ niệm tục tới cả lại nâng mình ruồi khluồn nè hãy chấp tăng ta bị phê nâng tới nè số phiếp này ca sủng coi ta khuôn nè tục tư rồi lút đỏ rạp ná nè nông song xa rồi vọt ní nhiệt nhôm bột bò để sắp nâng khơi tại tục hay nâng hai đại nó bởi cả tục của phần nó để miền ảnh ní tới bộ print tới đầm bấy sẽ cái đây nơi này nông tục nè khơi chân á thì nó phần nhá to để đăng tục ca pi sẽ cái đây sẽ lánh nè tục cứ ca láng miền hai đại nó bởi cả tục đây mình men chỉ dớn nè tục tục rồi ngày đằng đó thì nó để đào chuồng coi nâng nè rosi khát cả đôi minh trần anh cả đôi nè đây pruy bảo rom ca lang mau vấp đừng thật túc ca lang hời mình men chỉ dừng thế ca đừng cả lại nít tôm nhiệt nhôm bột bò để sát của tới nơi này hơi nè khoa rồi tập pel của bạ rồi tập ngày pay khai khoa nè môi nó nè trời đo sài rương thằng crai trời đo sài rương thằng không nè group bài giang từng chân tới nhiệt nhôm bột bò để sát khơi nè nít chia sẻ cái đây tục giang bật cọt nè ca cũng nót đăng tục rươi này anh đến nè nhiệt nhôm bột bò để sát nâng ban ruồi pot pi sẻ cái đây tục khơi sẻ cái đây tục ní mình men chỉ dớn tớp người nàyបើមិនចឹងទេមិនអាចរកនៅការនឿយណាយក្នុងឧបាទានខណ្ឌទុកនឹងបានជាដាច់ខាតណាទៀតណាដូច្នេះ